បាទថ្ងៃនេះបាទចេញទៅមកគ្រឿងទៀតហើយបាទ CRV ចេញទៅមកគ្រឿងទៀតហើយបាទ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 ទៅហើយបាទកាត់ថ្ងៃកាត់ក្តៅទៅម្ដងបាទតែសារឥឡូវមេឃក្តៅពេកបាទឥឡូវហ្នឹងគឺលក់ជូនបងប្រុសហើយបាទអែមណាស់បងប្អូនអើយឆ្នាំ99បាទឡានខ្ពស់ទលាយម៉ាស៊ីនស្ងាត់ជាន់ស្ទុះម៉ាស៊ីនតិចតិចបាទហើយឥឡូវហ្នឹងខែក្តៅអញ្ចឹងណាបងប្អូនក្តៅណាស់បាទអញ្ចឹងទិញមកគ្រឿងទៅបាទតម្លៃធូធូមែនតែនអំពុមីងណាបាទថ្ងៃនេះអឺចេញទៅមកគ្រឿងទៀតហើយបាទទៅជូនទៅជូនបងប្រុសទៅខាងបាទអឺស្ទឹងមានជ័យយើងហ្នឹងបាទអ្នកពេញតែម្ដងបាទអ្នកពេញតែម្ដងបាទអ្នកពេញគាត់ចង់បានឡានស៊ីសាំងតិចគាត់ចង់បានឡានបងពុនផ្លូវតិចបាទឥឡូវហ្នឹងលក់ជូនបងប្រុសហើយបាទពីទីតាំងឃ្លាំងសុខហេងឲ្យតែឡានស្អាតតម្លៃធូបាទនៅមិនយូរទេបងប្អូនណាបាទអញ្ចឹងអំពុមីងបាទចង់បានឡានតម្លៃធូធូបាទកុំភ្លេចសៀមួយសៀមួយបងប្អូនណាបាទថ្ងៃនេះទឹកថ្នាំស្អាតណាស់បងប្អូនអើយបាទទឹកថ្នាំបាទហើយដោយសារបងប្រុសបងស្រីគាត់ថាខែនេះក្តៅហ៎បាទហើយចង់រកឡានដែលមានម៉ាស៊ីនត្រជាក់ត្រជាក់ចង់បានឡានដែលស៊ីសាំងតិចចង់បានឡានបងពុនផ្លូវតិចដោយសារគាត់ចំណូលគាត់អឺមកល្មមអញ្ចឹងគាត់អត់ចង់ចំណាយច្រើនទេបាទអញ្ចឹងគាត់ចង់បានប្រភេទឡានតម្លៃធូបាទស៊ីសាំងតិចបងពុនផ្លូវតិចឥឡូវបានហើយបងប្អូនសំខាន់បានឡានខ្ពស់ទៀតបងប្អូនណាបាទបានឡានខ្ពស់ឆ្លាស់ទលាយណាបងប្អូនអើយបាទប្រភេទនេះឆ្លាស់ទលាយមែនតើបាទហើយឥឡូវនឹងត្រូវថ្លៃរៀបចំជូនបងប្រុសហើយបាទរៀបចំជូនបងប្រុសហើយបាទឆែកទឹកឆែកប្រេងបាទហើយរៀបចំឯកសារជូនបងប្រុសហើយបាទនៅចាំខែក្តៅដល់ណាទៀតបងប្អូនហើយបាទឥឡូវនឹងបាទតម្លៃឡានក៏ធូរសាំងប្រភេទឡានក៏ស៊ីសាំងតិចប្រភេទឡានបងពុនផ្លូវក៏តិចដែរមួយឆ្នាំត្រឹមតែ100,000ទេបងប្អូនណាបាទមួយឆ្នាំត្រឹមតែ100,000ទេបាទអញ្ចឹងអំពុមីងកុំបងអងយូរស់រានឡើងបាទជាមួយនឹងឃ្លាំងសុកហេងបាទបងប្អូនណាបាទសៀមមួយបាទចែករំលែកវីដេអូនេះបាទទៅបងប្អូនយើងមិត្តភ័ក្តិយើងទាំងអស់គ្នាបាទឲ្យទទួលបានជាមួយនឹងព័ត៌មានឡានល្អៗតម្លៃធូរធូរប្រភេទឡានតម្លៃធូរបាទចំណាយលុយតិចទិញបានឡានល្អទិញបានឡានខ្ពស់ទិញបានឡានឆ្លាស់ទលាយយកទៅជីលក់វិញខាត់បាទខាត់មកសំរុំមែនតើបងប្អូនអញ្ចឹងអំពុមីងដែរមានបំណងណាឬក៏កំពុងតែគិតថាចង់ទិញឡានយកទៅជីបាទមិនដឹងទៅទិញឡាននៅកន្លែងណាបាទដើម្បីឲ្យឡាននោះមានគុណភាពល្អតម្លៃធូរណាបាទកុំភ្លេចអាចមកមើលបានជាមួយនឹងឃ្លាំងសុខហេងបងប្អូនណាហើយនេះមកបង្ហាញគ្រឿងក្នុងទៅចុះបាទឡាននេះលក់ជូនបងប្រុសឲ្យតែមកបង្ហាញគ្រឿងក្នុងចុះចង់និយាយថាខាងក្រោយនេះទលាយបាទយើងជីបាន4នាក់ដែរបាទក្រោយនេះយើងជីបាន4នាក់បាទ4នាក់ណាបាទទលាយអញ្ចឹងខាងមុខអីយើងជីពីរអ្នកទៀតល្មមបាទអញ្ចឹង6អ្នកដែរអញ្ចឹង6អ្នកយើងគិតទៅឡានស៊ីសាំងតិចហើយបង់ពន្ធមួយឆ្នាំ100,000សំខាន់ម៉ាស៊ីនត្រជាក់ត្រជាក់បាទអញ្ចឹងណាសំខាន់ម៉ាស៊ីនត្រជាក់ត្រជាក់បាទជីទៅបាទដំណើរផ្លូវចិត្តផ្លូវឆ្ងាយវិញគឺសុវត្ថិភាពណាស់បាទហើយអត់ក្តៅទេបងប្អូនអើយបាទល្មមជីល្មមប្រើមែនតើបាទរស់រាន់ឡើងសម្រាប់អំពុមីងដែរបាទស្វែងរកឡានតាជីណាបងប្អូនណាបាទសម្រាប់អំពុមីងស្វែងរកឡានតាជីយកទៅប្រើបាទកុំភ្លេចណាអាចមកមើលបានបាទកុំភ្លេចជាមួយនឹងឃ្លាំងសុខហេងតម្លៃធូធូតម្លៃតុនតុនតម្លៃក្រមទីផ្សារតែម្ដងប្រភេទឡានស្អាតបច្ចៈជូនគឺប្រភេទឡានស្អាតបាទទិញហើយយកទៅជីយកទៅប្រើបានណាបាទថ្ងៃនេះជូនបាទបងប្រុសបងស្រីហើយបាទបងអ្នកពេញឥឡូវគាត់ទិញយកទៅថាតម្លៃធូធូជីទៅស៊ីសាំងតិចសំខាន់យើងធ្វើដំណើរបានសុវត្ថិភាពបាទធ្វើដំណើរជិតឆ្ងាយបានបាទហើយការទិញក៏តម្លៃធូរហើយយើងជិះទៅក៏ស៊ីសាំងតិចហើយឡានស្អាតគុណភាពល្អអញ្ចឹងណាបងប្អូនបាទហើយហ្នឹងគឺរៀបចំឯកសារជូនបងប្រុសហើយបាទពាក់ព័ន្ធជាមួយនឹងឯកសារ
បាទច្បាស់លាស់ត្រឹមត្រូវបាទមិនឲ្យខ្វះច្រឡោះនៅបញ្ហានៅឯកសារណាទេបាទសំខាន់ធានាជូនឯកសារគ្រប់បាទបាទហើយក៏បញ្ជាក់ជូនអំពុមីងផងដែរថាឃ្លាំងក៏នៅមានច្រើនគ្រឿងទៀតបាទហើយកំពុងតែរៀបចំបន្តបន្តបាទច្រើនគ្រឿងទៀតផងដែរអញ្ចឹងពុកម៉ែបងដែរបាទស្វែងរកឡានយន្តជិះបាទសម្រាប់រដូវកាលក្តៅបាទឬក៏ភ្លៀងនេះបាទឥឡូវនឹងគឺប្រែប្រួលអត់ទៀងទេអញ្ចឹងជួនទៅក្តៅជួនទៅភ្លៀងដើម្បីកុំឲ្យអំពុមីងលំបាកបាទក្នុងការធ្វើដំណើរបាទជួនកាលទៅស្ទឹកខោស្ទឹកអាវបាទទៅបំពេញតួនាទីការងារភារកិច្ចណាមួយបាទធ្វើឲ្យមានផលលំបាកបាទក្នុងការធ្វើដំណើរពុកម៉ែបងប្អូនអាចជ្រើសរើសយកប្រភេទឡានបានណាបាទតម្លៃធូរធូរណាស់បងប្អូនបាទតម្លៃធូរមែនតែនបាទត្រឹមតែ4000ជាង5000ជាងពុកម៉ែបងប្អូនអាចយកទៅជិះយកទៅប្រើបានហើយក៏ជាប្រភេទឡានដែលមានឯកសារគ្រប់ណាស់បងប្អូនបាទហើយឡានមានច្រើនបងប្អូនបាទបញ្ជាក់ជូនអញ្ចឹងឲ្យតែពុកម៉ែបងប្អូនបាទដាក់ចិត្តថាអញ្ជើញមកមើលឡានចង់ទិញយកទៅជិះចង់ទិញយកទៅប្រើបាទដឹងតែបានហើយបាទឥឡូវនឹងរៀបចំឲ្យស្អាតអស់ហើយបងប្អូនណាបាទរងចាំតែអំពុមីងដែលជាអតិថិជនបាទស្រឡាញ់ពេញចិត្តមកមើលបានបាទហើយនោះទៅមើលជាងវិញជារួមគឺញាប់ដៃញាប់ជើងតែម្ដងបងប្អូនណាបាទញាប់ដៃញាប់ជើងក្នុងការរៀបបាទបន្ថែមទៀតបាទនៅច្រើនគ្រឿងបងប្អូនណាបាទនៅច្រើនគ្រឿងបាទប្រភេទដឹកអីមានទាំងអស់បងប្អូនណាបាទបាទហើយពុកម៉ែបងប្អូននេះមកមើលជាមួយនឹងក្រុមជាងបាទកំពុងតែញាប់ដៃញាប់ជើងបងប្អូនណាបាទកំពុងតែញាប់ដៃញាប់ជើងបាទប៉ូលាសម្អាតផងបាទខ្លះទៅចាប់គ្រឿងចូលបន្ថែមបាទនេះគឺកំពុងតែប៉ូលាសម្អាតបងប្អូនណាបាទស្អាតស្អាតណាស់បងប្អូនបាទយរុំមុននឹងធ្វើការលក់ចេញគឺរៀបចំមកស្អាតមកស្អាតតែម្ដងបងប្អូនណាបាទរៀបចំមកស្អាតមកស្អាតមិនឲ្យអំពុមីងបាទលំបាកបាទតែរៀបចំទៅតុបតែងតាមថយទេបាទធានាមកស្អាតមកស្អាតជូនអំពុមីងតែម្ដងបាទបាទអញ្ចឹងអំពុមីងមកឃើញតាមរយៈការបង្ហាញនេះបាទកំភ្លេចណាស់សៀមមួយសៀមមួយបាទដើម្បីចែករំលែកទាំងអស់គ្នាផងដែរបាទសូមអរគុណបាទ